សេនាគជនជាទីគោរពលោកថាងខុនរដ្ឋមន្ត្រីក្រសួងទេស្យោបានថ្លែងប្រាប់បណ្ដាញព័ត៌មាន Fresno ឲ្យដឹងនៅព្រឹកថ្ងៃច័ន្ទទី3ខែមករាឆ្នាំ2022ថារយៈពេល3ថ្ងៃក្នុងឱកាសសម្រេចឆ្លងឆ្នាំនឹងចុងសប្ដាហ៍ភ្នียวទេស្យោចំនួន2លានអ្នកបានដើរកម្មសាណនៅតាមរមណីយដ្ឋាននានានៅទូទាំងប្រទេសក្នុងនោះភ្នียวទេស្យោបរទេសផ្ទៃក្នុងមានចំនួនជាង11500អ្នក លោកថងខុនរដ្ឋមន្ត្រីក្រសួងទេសយោបានថ្លែងប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងនៅព្រឹកថ្ងៃទី3ខែមករាឆ្នាំ2022នេះថារយៈពេល3ថ្ងៃនៃថ្ងៃសម្រាប់ฉลองឆ្នាំសកលនិងចុងសប្តាហ៍គឺពីថ្ងៃទី31ខែធ្នូឆ្នាំ2021ដល់ថ្ងៃទី2ខែមករាឆ្នាំ2022ភ្នៅទេសយោផ្ទៃក្នុងចំនួន2លាន2298ហិកតាបានដาร์កំសាន្តតាមរមណីយដ្ឋាននានានៅទូទាំងប្រទេសក្នុងនោះមានភ្នៅជាតិ1លាន5 4,9429នាក់និងភ្នียวទិសជប់ផ្ទៃក្នុង11,869នាក់លោករដ្ឋមន្ត្រីបានបញ្ជាក់ថាស្ថិតិប្រចាំថ្ងៃរមៀនថ្ងៃទី1ខែធ្នូឆ្នាំ2021យុបឆ្លងឆ្នាំមានភ្នียวសរុបចំនួន1,145,141នាក់ថ្ងៃទី1ខែមករាឆ្នាំ2022មានភ្នียวសរុបចំនួន565,029នាក់ថ្ងៃទី2ខែមករាឆ្នាំ2022 មានភ িয়োগ សរុបចំនួន2,92,128នាក់ក៏ដើរទេសចរសំខាន់សំខាន់រយៈពេល3ថ្ងៃនេះរួមមានរាជធានីភ្នំពេញ6,85,855នាក់ខេត្តសៀមរាប2,87,537នាក់ខេត្តព្រះសីហនុ1,56,753នាក់ខេត្តកម្ពត1,561នាក់ខេត្តបាត់ដំបង1,22,030 ភ្និះខេត្តកែប1,14,222នាក់ខេត្តកំពង់ស្ពឺ1,23,381នាក់ លោករដ្ឋមន្ត្រីទេសចរបានបញ្ជាក់ថាភ្ញៀវទេសចររយៈពេល3ថ្ងៃនេះមានចំនួនច្រើនលើសពីការរំពឹងទុកដោយមានការកើនឡើងប្រមាណ74%ធៀបនឹងឆ្នាំ2021តន្ទឹមនឹងនេះក្រៅពីកោដៅទេសចរនឹងរំល নি ឋានសំខាន់ៗក៏មានបងប្អូនប្រជាពលរដ្ឋជាច្រើនផ្សេងទៀតដល់កំសាន្តមិនឆ្ងាយពីកេតឋានជាលក្ខណៈក្រមក្រសាននឹងមិត្តភ័កដើម្បីជួបជុំញ៉ាំអាហារទៅតាមអាហារឋានភោជនីយដ្ឋាននឹងកន្លែងដែលមានការរៀបចំកែច្នៃជាពិសេស នឹងកន្លែងអង្គួយជាដើមលោកថងខុនបានបន្តថែមថាកោដៅទេស្យោនឹងរូម៉ានីឋានទេស្យោទូទាំងប្រទេសបានទទួលចរន្តភញទេស្យោច្រើនកកដោយសាររាជរដ្ឋាភិបាលបានបិទបញ្ចាំព្រឹត្តិការ20កុម្ភៈហើយរដ្ឋបាលរាជធានីខេត្តក្រុងស្រុកមួយចំនួនបានរៀបចំជាព្រឹត្តិការអបអរសាទរនឹងទទួលអំណរឆ្នាំថ្មីការប្រកបតន្ត្រីការតបតៃលំអក្រុងដាក់ភ្លើងបំភ្លឺនឹងបាញ់កាំជ្រួចជាដើមដើម្បីតក្ខិងភញទេស្យោដូចជានៅខេត្តស িম រាបបានរៀបចំកម្មវិធីบนភូមិ និងព្រឹត្តិការណ៍រត់ប្រណាំងពែកកណ្ដា마រ៉ាតុងអង្គកជាដើមលោករដ្ឋមន្ត្រីបានលើកឡើងតិថាចំពោះភញូទេស្យោយើងសង្កេតឃើញជារមថាពូកាត់មានភាពរីករាយនិងហាក់មានអារម្មណ៍កាន់តែធូរស្រាលក្នុងចិត្តក្នុងការដើរកម្សាន្តបានពេញលេងពិសេសក្រោយពេលដែលបានចាក់វ៉ាក់សាំងប៉ាន់ពេញលេងនិងស្ថានភាពទូទៅកំពុងត្រឡប់ទៅរកប្រក្រតីភាពជាបណ្ដាបណ្ដាលោករដ្ឋមន្ត្រីបានកត់សម្គាល់ឃើញថាវិស័យឯកជនប្រតិបត្តិកតេស្យោនឹងបងប្អូនដែលរកទៅទូ ក្នុងវិស័យទេសចរក៏សំដែងនូវក្តីរីករាយនឹងសុតិធិនិយមចំចំពោះចរន្តទេសចរឱកាសឆ្លងឆ្នាំសកលនេះជាពិសេសសម្រាប់ការដើមឆ្នាំ2022ខណៈដែលមូលដ្ឋានអាជីវកម្មទេសចរកាន់តែច្រើនបានដំណើរការឡើងវិញរាប់តាំងពីសន្តហាគារផ្ទះសម្ណ្ឋោបភោជនីយដ្ឋាននិងការិយទេសចរជាដើមស្របពេលដែលបុគ្គលិកបម្រើការសត្វតែទទួលបានកាច័វវ័សាំងពេញលេងតាមការកំណត់រដ្ឋបាលរាជធានីខេត្តមន្ទីរទេសចរបានខិតខំក្នុងការជំរុញអនុវត្ត វិធីសវត្ថភាពទេសចរនិងវិធីនីបកំនិងបិកាពីក្នុងការតប់ស្កាត់កូវីដ19ប្រមជាមួយនឹងការពង្រឹងគុណភាពផលិតផលនិងសេវាកម្មទេសចរដោយຈັດក្រុមការងារជំនាញចុះអប់រំណែនាំផ្ទាល់ដល់មូលដ្ឋានអាជីវកម្មខ្នាតតូចបុគ្គលិកបម្រើការក៏តទៅបានការចាត់វ៉ាសំពេញលេងផងដែរគណៈបញ្ជាការឯកភាពរដ្ឋនីខេតកងកម្លាំងមានសមត្ថកិច្ចបានខិតខំក្នុងការរក្សាសន្តិសុខសវត្ថភាពសណ្ដាប់ធ្នំនិងសម្រួលចរាចរណ៍ទាំងពេលថ្ងៃនិងពេលយប់ពិសេសនៅយប់ឆ្លង ឆ្នាំស្របពេលចរន្តភ្ន يو តិស្ជោមានភាពផលផលនៅគ្រប់រិទ្ធិនីខេត្តដែលធ្វើឲ្យសភាបការសន្តិសុខสนับสนุนធ្នាប់និងសวัสดิภาพมันមានបញ្ហាគួរឲ្យកត់សម្គាល់ណាស់មួយកើតឡើងទី លោករដ្ឋមន្ត្រីថាំខុនបានវិត្យំល័យជាបឋមថាចរន្តភ្ញាវនាឱកាសឆ្លងឆ្នាំសកលនេះគឺសញ្ញាវិជ្ជមានមួយនៃការចាប់ផ្ដើមឡើងវិញពេញលេងនៃវិស័យទេសចរពិសេសទេសចរបតិកក្នុងដើម្បីឈានទៅទៅតួទេសចរអន្តរជាតិឡើងវិញស្របពេលដែលចំណូលពីលំហូរទេសចរនេះបានចាក់បញ្ចូលក្នុងចរន្តសេដ្ឋកិច្ចនិងសេដ្ឋកិច្ចមូលដ្ឋានដោយឈរលើមូលដ្ឋាននៃការបន្តប្រងប្រយ័ត្ននិងសម្រាប់ខ្លួនកាន់តែពេញលេងក្នុងកំណងប្រក្រតីភាពថ្មីនៃបប្រតិបត្តិជំងឺ Covid-19 ន <Gã> ៅទីនេះឧបត្ថម្ភដោយបូរី Golden Park បូរី Golden Park កម្ពុជា The Natural ស្រស់ស្រឡះធម្មជាតិ